នៅរុស្ស៊ីថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2021នេះរដ្ឋាភិបាលនៃប្រទេសជប៉ុនបានផ្ដល់ជំនួយដល់រាជរដ្ឋាភិបាលកម្ពុជាក្នុងទឹកប្រាក់ប្រមាណជា 61ថ្វេភិក្គីនៅឯសន្តិការសុខាភ្នំពេញលិខិតបដិសារនឹងឯកសារពាក់ព័ន្ធស្ដីអំពីការផ្ដល់ហិរញ្ញវត្ថុអន្តសំណងរបស់ជប៉ុននេះត្រូវបានចុះហត្ថលេខាដោយឯកឧត្តមឧបនាយករដ្ឋមន្ត្រីប្រាក់សុខុនរដ្ឋមន្ត្រីការបរទេសនិងសហប្រតិបត្តិការអន្តរជាតិកម្ពុជាជាមួយនឹងឯកឧត្តមមីកាមីម៉ាសាហិរ៉ូឯកអគ្គរដ្ឋទូតជប៉ុនប្រចាំនៅព្រះរាជាណាចក្រកម្ពុជា ហើយឯកសារទាំងអស់នោះរួមមានដូចខាងក្រោមមួយគម្រោងសាងសង់អគារវឹកវើនអគារផ្សព្វផ្សាយការអប់រំយល់ដឹងអំពីសង្គ្រាមនៃមជ្ឈមណ្ឌលសកម្មភាពកម្ចាត់មីនកម្ពុជាដែលមានទឹកប្រាក់ជាដុល្លារប្រមាណជា 10.5 លានដុល្លារអាមេរិកទី 2គឺគម្រោងកែលម្អការគ្រប់គ្រងសំណល់វេជ្ជសាស្ត្រដែលអាចចម្លងមេរោគដែលមានទឹកប្រាក់ប្រមាណជា 3លានដុល្លារអាមេរិកទី 4គម្រោងពង្រីកសមត្ថភាពប្រព័ន្ធផ្គត់ផ្គង់ទឹកស្អាតរោងចក្រភូមិប្រេកដែ
ត្តដោយអង្គការចៃការអនុសារណៈនៃការយោគយល់គ្នារវាងក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងក្រុមហ៊ុន Toyota ហិរញ្ញប្បទានឥតសំណងដែលផ្ដល់ដោយជប៉ុននៅពេលនេះនឹងរួមចំណែកយ៉ាងសំខាន់ដល់កិច្ចខិតខំប្រឹងប្រែងរបស់រាជរដ្ឋាភិបាលកម្ពុជាក្នុងការពន្លឿនការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមកម្ពុជាព្រមទាំងពង្រឹងបន្ថែមទៀតនៅកិច្ចសហប្រតិបត្តិការល្អដែលមានស្រាប់និងចំណងមិត្តភាពជាប្រពៃណីរវាងប្រទេសទាំងពីរកម្ពុជាជប៉ុន។